ដល់ចឹងដល់ដល់ដល់វិញប្រាក់ទៅមើលម៉ែមើលបានយើងអាចជាប់ខាងទាំងអស់អាបានតែហូបហើយដល់ខាងហើយព្រីនៅទីនេះហូបហើយបាទតែប្រោឲ្យទៅបែហូបបែហើយទៅបែបានយើងចាំមើលជោគមើល